ខ្ញុំយើងបន្តពីការនិបត្តិយើងរៀនបន្តពីមេរៀននេះយើងបន្តពីថ្ងៃមុនណាបន្តពីមេរៀនថ្ងៃមុនស្អែកយើងរៀនធម្មតាទេស្អែកប៉ុន្មានថ្ងៃយើងអត់រៀននេះស្អែកហើយកាន់ស្អែកថ្ងៃនេះថ្ងៃ500ទេ500ស្អែក600រៀនស្អែក7800យើងសម្រាយើងអត់សៅអាទិត្យទេបើយើងសម្រាក7 700 800 7 កើត 3 កើត 14 កើត 15 កើត 1400 500នៅពេលយើងសម្រាតែបាទសម្រាប់រៀននេះបាទកិច្ចយើងធម្មតានមស្ការជាប្រចាំនេះគឺយើងនៅតែប្រចាំធម្មតាចឹងទៅចឹងឥឡូវនេះយើងបន្តពីមេរៀនអាណាបានសតិខ្យល់4ក្រុមយើងបានបញ្ចប់ថ្ងៃមុនហ្នឹងខ្យល់4ក្រុមមកដល់ខ្យល់សុខកម្មៈចឹងហ៎ចុះសុខកម្មៈសាររមេរៀនចាស់តិចហើយចាំចូលមេរៀនថ្មីខ្យល់សុខកម្មៈមានប្រមាណខ្យល់សុខកម្មៈមាន4មកណាណាមាន4ប្រភេទអីខ្លះផ្លេចទៀតចោលកើតចោលរលត់ហ៎ចោលពេញកាយមិនចោលពេញកាយចោលទី3ថាចោលសុខមៈឯណាមកនៅចោលពេញកាយហ៎ចោលកើតចោលរលត់ទី1អានោះប្រភេទចែកចេញជា4នៅក្នុងចោលសុខមៈ1ទេប្រភេទនៃក្រុមចោលអត់ហ្នឹងវាមាន4ប្រភេទទី1ប្រភេទចលកើតចលរលត់ទី2ចលឯទី2ទៅសិនមិនចេះចលខ្លីកើតចលខ្លីមិនត្រូវចលខ្លីចលទី2នោះទេហ៎បើសំភៅមិនអត់ឃើញទេណាហើយអត់មើលអត់ឃើញណាយេអេឡើងប្រហែលថាទី1ចោះកាត់ចោលរលត់អត់ចេះមើលសភៅទេមើលឲ្យមើលឃើញទៀតវិធីនៃការចម្រើនខ្យល់ខ្យល់ល្អិតចំណងជើងឯមុនមកដាក់ចឹងឯងទី1មិនចោលកើតចោលរលត់ហើយទី2សភាពនៃខ្យល់ល្អិតនិងល្អិតខ្លាំងទី3
ចោលកាតចោលរលត់ហើយទៀតការប្រើប្រាស់សតិក្នុងការកំណត់ដឹងចោលកាតនិងចោលរលត់ចោលកាតចោលរលត់នៅទីណាមើលចោលកាតមើលចោលរលត់ហ្នឹងមើលនៅកន្លែងណាហ៎ព្រះអង្គនេះថានៅចុងដង្ហើមណាអីទៀតចោលកាតចោលរលត់មានប្រមាណភេទមានស្មារតីជាក់ហើយមានប្រមាណភេទហ៎ងៃមុនអាត្មាបានប្រៀនហើយតាមានប្រមាណប្រភេទផ្លេចទៀតមានម៉ាន់ទេណាមាន2ត្រូវហើយអីខ្លះទី1ប្រភេទទី1ប្រភេទទី1ជាប្រភេទដែលខ្យល់កើតចោលរលត់ក្នុងប្រភេទនៃក្រុមខ្យល់ទី3ហើយមិននិយាយចឹងហ៎មិនមែនតែឲ្យតែខ្យល់កើតរលត់នឹងគឺខ្យល់ទី4ទេណាមិនមែនទេណាអញ្ចឹងប្រភេទនៃខ្យល់កើតរលត់មួយគឺនៅក្នុងប្រភេទនៃខ្យល់កើតរលត់នៅប្រភេទក្រុមខ្យល់ក្រោតត្រៀតនៅឡើយដែលយើងអង្គុយចម្រើនគណៈខ្លះអត់ទាន់ដល់ខ្យល់ឡាត់នោះมันខ្យល់ហ្នឹងវារលត់ទៅវាកើតមកវានៅតែក្រោតទៀតដដែលបានន័យថាចម្រើនហ្នឹងវារលត់មែនប៉ុន្តែរលត់ហើយវាកើតមកវានៅតែក្រោតទៀតដដែលទៀតអត់ទាន់ទេជួនកាលខ្លាំងលើសដើមទៀតលើសអាពីមិនទាន់រលត់ហ្នឹងទៅទៀតហើយដល់តាមទៅទៀតរលត់ទៅទៀតកើតមកទៀតវេទនាទៀតអានឹងឃើញអ្នកខ្លះគាត់ថាចំមិនចេះហើយគេលើតែខ្យល់ទី4នឹងខ្យល់ឲ្យទៅរលត់ទៅដល់អាខ្យល់នោះវាស្ងប់ទៅហើយចាំមិនកណ្ដៅទៅវេទនាទៀតមែនទេខ្លះយល់ចាំហ៎អញ្ចឹងអាត្មាបញ្ជាក់ឲ្យមុនរួចហើយថាមិនមែនឲ្យតែខ្យល់រលត់គឺដល់តែដល់ខ្យល់ទី4ទេណាមែនទេណាមែនចឹងទេអត់ទេក្រុមខ្យល់ប្រភេទទី4ប្រភេទ4ចំណុចមិញហ៎ដែលយើងបានសាររើមេរៀនមិញហ៎ប្រភេទទី4គឺអត់មានប្រភេទនៃខ្យល់ក្រោតក្រៀតក្នុងនឹងទេណាតើណាមានតែល្អិតខ្លាំងណាអត់មានខ្យល់ក្រោតក្រៀតក្នុងនឹងទេហើយខ្យល់កើតនិងខ្យល់រលត់អោកើតរលត់នៅទីណាដែលកើតរលត់ស្ងប់មែនតើទៅនៅចុងដងដង្ហើមតមយ៉ាអានឹងប្រភេទក្រុមខ្យល់ខ្យល់ស្ងប់ខ្យល់ល្អិតតែហ្នឹងនឹងគ្រាន់សាររឿងមេរៀនចាស់យើងបន្តិចឥឡូវយើងចូលមេរៀនថ្មីយើងយល់ហើយណាកុំឲ្យភ្លេចឥឡូវមេរៀនថ្មីយើងបំបែកអំពីវិធីនៃការចម្រើនអាណាបានសតិអាណាបានសតិនេះមានន័យថាសេចក្តីរលឹកចោលដង្ហើមចេញនិងចោលដកដង្ហើមចូលហើយការចម្រើននៅកម្មដ្ឋាននេះមាន2របៀបក្នុងការចម្រើនរបៀបទី1
យើងអត់តន់ចូលរបៀបទី2ណានេះយើងនៅក្នុងរបៀបទី1របៀបទី1គឺគាត់បែកធ្វើនៅបបប្រកិច្ចស្អីតើបបប្រកិច្ចស្គាល់ស្គាល់ពាក្យបបប្រកិច្ចហ៎បបប្រកិច្ចមានន័យថាកិច្ចខាងដើមឬក៏កិច្ចមុនដំដំបូងហៅថាបបប្រកិច្ចឬក៏បបប្រករណៈកិច្ចដែលត្រូវធ្វើមុនគេដំបូងគេខាងដើមគេអញ្ចឹងគាត់បីធ្វើនៅបបប្រកិច្ចមុនគេបំផុតគឺមានការជំរះសិលរបស់ខ្លួនឲ្យបរិសុទ្ធជាដើមហើយរៀនយកនៅរបៀបកម្មដ្ឋានឲ្យប្រកបដោយសន្ធិ5យ៉ាងក្នុងដំណាក់ក្នុងសំណាក់នៃធម្មាចារ្យដែលជាកល្យាណមិត្តជាមិនរួចស្រេចហើយសឹមចំចម្រើនអញ្ចឹងស្អីទៅសន្ធិស្គាល់ពាក្យសន្ធិអីណាពាក្យសន្ធិស្គាល់អីមានណាស្គាល់អីណាលោកតាសាស្គាល់ពាក្យសន្ធិអីអត់ស្គាល់ហើយអត់មានអ្នកស្គាល់សោះហ្មងនេះមានសន្ធិសន្ធិនេះមានន័យថាការតឬក៏ដំដំណឬក៏ការតភ្ជាប់គ្នាឬក៏ដំណគ្នាឬក៏ដំណើរនៃការភ្ជាប់គ្នានឹងពាក្យថាសន្ធិហ្នឹងណាមានន័យថាអញ្ចឹងអញ្ចឹងដំណើរដែលយើងសិក្សានៅអាណាបានតិអ្នកដែលបដិបត្តិបបកិច្ចខាងដើមទី1គឺត្រូវមានសិលអញ្ចឹងបានរកកិច្ចបដិបត្តិហ្នឹងគឺជាទូទៅមុននឹងចូលកិច្ចយើងត្រូវមានសិលស្ពសលឹងជាបាតរបស់សមាធិបើអត់សល់ទៅសមាធិអង្កាទេចាំត្រូវមានសលបន្ទាប់ពីមានសលហើយជាបាតហើយត្រូវសិក្សាឲ្យយល់ច្បាស់នៅសន្ធិទាំង5ក្នុងសំណាក់នៃធម្មាចារ្យជាកល្យាណនិមិត្តឲ្យបានច្បាស់សិនដើម្បីឲ្យយល់អំពីរបៀបនៃការបដិបត្តិកុំឲ្យខុសអញ្ចឹងនៅក្នុងសន្ធិនោះមាន5យ៉ាងអញ្ចឹងចាំពាក្យសន្ធិមិញណាការតឬក៏ដំដំណឬការតភ្ជាប់អញ្ចឹងតភ្ជាប់នេះដំណើរនៃការបដិបត្តិនេះគឺមានដំណ5យ៉ាងយ៉ាងងាយយល់អញ្ចឹងណាដំណនៃការសិក្សានៃការបដិបត្តិនេះគឺមាន5យ៉ាងត្រូវប្រស្រ័យគ្នាភ្ជាប់គ្នាអញ្ចឹងសន្ធិទី1អានថាឧបកហោត្រូវរៀនយកនៅគម្ពីរដែលសម្ដែងអំពីកម្មដ្ឋាននេះឲ្យបានចេះដឹងសេចក្តីអធិប្បាយសពគ្រប់ទី2បរិរៈបច្ឆនាណាបរិរៈបច្ឆនាត្រូវសាកសួរអាចារ្យឲ្យបានច្បាស់លាស់ត្រង់សេចក្តីណាដែលសង្ស័យទី3ឧបឋានណាត្រូវតម្កល់ទុកនៅនិមិត្តដែលចម្រើនបានកើតឡើងហើយទី4អបបណាត្រូវរៀនឲ្យដឹងថាដែលអាចនឹងចម្រើននៅអបបណាជាតិក្នុងកម្មដ្ឋាននោះយ៉ាងម៉េចទី5លក្ខណៈត្រូវរៀនឲ្យដឹងនៅលក្ខណៈនៃកម្មដ្ឋាននេះថា
ដែលនឹងអាចចម្រើនបានដល់អបនាឈាននោះដោយអំណាចនៃគណនាវិធីអនុពន្ធនាវិធីនិងភុសនាវិធី3អញ្ចឹងថ្ងៃនេះយើងចូលដល់សន្ធិ5នេះក្នុងមេរៀនលំហាត់សមាធិរបស់យើងដែលអាត្មាខ្ញុំកណាចង់បន្ថែមពីលើការសិក្សាបប្រតិបត្តិយើងតាមលំដាប់មកដើម្បីយល់ពីសន្ធិជាធម្មតានៅក្នុងពុទ្ធសាសនាព្រះអង្គសំដែងបញ្ញាជាខាងដើមក្នុងកិច្ចបប្រតិបត្តិណាអញ្ចឹងបានមានសមាទិដ្ឋិជាខាងដើមការយល់ត្រូវទើបអាចប្រតិបត្តិត្រូវដែរអញ្ចឹងនៅក្នុងដំណើរនៃការបប្រតិបត្តិគឺត្រូវមានបញ្ញាមានស្មារតីជាគ្រឿងនាំមុខទើបអាចញ៉ាំងនៅគុណសេចក្តីឡើងបានអញ្ចឹងនៅក្នុងនេះបានលោកឲ្យយើងត្រូវសាកសួរនៅសន្ធិទាំង5ហ្នឹងពីអាចារ្យហើយជាទូទៅឃើញថាអាចារ្យកម្មដ្ឋានច្រើនបំផុតអត់ស្គាល់អំពីសន្ធិទាំង5ហ្នឹងទេអត់ស្គាល់ទេអាចារ្យសមាធិអងាយនេះមិនសូវមានយល់អំពីរបៀបនៅក្នុងសន្ធិទាំង5ហ្នឹងទេនេះជាទូទៅគឺជាក់ស្ដែងអញ្ចឹងមកព្រោះអីព្រោះអាចារ្យសមាធិសពថ្ងៃពីច្រើនរៀនតាមដំណរតតាមទម្លាប់ឬក៏រៀនតាមអាចារ្យតគ្នាដោយមិនបានយកនៅពុទ្ធដីកាយមកផ្ទៀងផ្ទាត់ទេយូរយូរទៅវាទៅជារៀនតាមទម្លាប់ទៅវិញអត់យកច្បាប់ពុទ្ធដីកានឹងមកជាគ្រឿងបង្ហាញផ្លូវឬក៏ជាផែនទីអញ្ចឹងហើយបានពេលខ្លះរៀនអត់ស្ូវបានត្រង់ត្រូវល្អហើយអញ្ចឹងនៅក្នុងដំណើរទី1គេហៅថាអុកកហោនេះត្រូវរៀនយកនៅកម្ពីដែលសំដែងអំពីកម្មដ្ឋាននេះឲ្យបានចេះដឹងសពគ្រប់សិនអញ្ចឹងបានន័យថាលោកចង់បង្ហាញថាបើយើងរៀនសមាធិរៀនកម្មដ្ឋានអញ្ចឹងមកធ្វើឧទាហរណ៍ថាយើងរៀនពីសមាធិអញ្ចឹងត្រូវរៀនឲ្យយល់ពីសមាធិហ្នឹងថាគេធ្វើម៉េចគេសិក្សាពីអីខ្លះគេបប្រតិបត្តិពីអីខ្លះកម្ពីហ្នឹងសំដែងថាម៉េចខ្លះពុទ្ធិកាហ្នឹងបើយើងរៀនសមាធិប៉ុន្តែយើងទៅរៀនធម៌ផ្សេងក្រៅពីសមាធិវាអត់ត្រូវមែនទេវាអត់ត្រូវដូចយើងអង្គុយសមាធិប៉ុន្តែស្ដាប់ធម៌គឺផ្សេងពីសមាធិទៅវិញវាអត់ត្រូវអត់ត្រូវគេនិយាយថាយើងចង់ចេះវៀតណាមទៅរៀនអង់គ្លេសទៅចេះវៀតណាមឯណាកោតយើងចង់ចេះចិនប៉ុន្តែយើងទៅរៀនជប៉ុនវាមិនកោតមែនទេចង់ចេះអង់គ្លេសប៉ុន្តែទៅរៀនបារាំងបាច់ចេះអង់គ្លេសក៏យោអត់កើតចង់និយាយចឹងណាអញ្ចឹងបានន័យថាបើសិនជាយើងរៀនក្នុងកម្មដ្ឋានយើងចង់បប្រតិបត្តិចឹងត្រូវសិក្សាកម្ពីនៃការណាដែលព្រះសម្មាសម្ពុទ្ធសំដែងអំពីរបៀបនៃកិច្ចប្រតិបត្តិហ្នឹងព្រះមានសំដែងមានបប្រតិបត្តិយ៉ាងម៉េចយ៉ាងម៉េចគឺព្រះមានសំដែងចឹងត្រូវរៀនពីរបៀបហ្នឹងឲ្យយល់សិនដូចយើងហងៃកំពុងតែរៀនអំពីរបៀបលំហាត់សមាធិហ៎នឹងទី1ដល់ទៅទី2បរិបច្ឆនាណាបរិបច្ឆនាត្រូវសាកសួរណាសាកសួរអាចារ្យឲ្យបានច្បាស់លាស់ត្រង់សេចក្តីដែលសង្ស័យអញ្ចឹងបានន័យថាកន្លែងណាដែលយើងអត់យល់អត់ចេះត្រូវសួរអាចារ្យអាចារ្យនេះមានអាចារ្យដុតខ្មោចអាចារ្យការអាចារ្យប៉ុនណាទៅសួរអាចារ្យការគាត់ដឹងទៅអាចារ្យការទេចៃហងចៃសុកអងសុកមើងប៉ុណ្្នឹងហើយគាត់អត់មានយល់ពីរបៀបអីទេអញ្ចឹងអាចារ្យក្នុងទីនេះសំដៅទៅលើធម្មា
មេចាដែលយល់ពីកិច្ចប្រតិបត្តិអាចារ្យមានប្រមាណដែលយើងបានសិក្សាពីមុនមកអាត្មាធម៌បានប្រាប់ខ្លះហើយលោកតាអាចារ្យមានប្រមាណក្នុងពុទ្ធសាសនាយើងមានប្រមាណប្រសាទអីចូលសុភៅអស់ណាផ្លេចអស់អាចារ្យនោះមិនមាន5ក្នុងពុទ្ធសាសនាយើងទី1ឧបជាចាទី2ឧបសម្បទាចាទី3ចាទៀតហ៎អីគេទី3មួយឧបជាចាទី2ឧបសម្បទាចាទី3និសាចាដល់ទី4ឧទេសាចាបន្តមកទៀតធម្មាចានេះអាចារ្យក្នុងពុទ្ធសាសនាយើងឧបជាចាគឺគ្រូឧបជាអ្នកបំពោះដូចព្រះអង្គឯហ្នឹងអ្នកឧបជាបំពោះទៅយើងសម្ដេចឥន្ទមនីឯបំពោះព្រះអង្គអសិលឧបជាមានសម្ដេចឥន្ទមនីបំពោះអអាហ្នឹងគេហៅថាឧបជាចាហើយបើយាយអត់តាន់បួសដូចលោកទេមិនតាន់មានឧបជាចាទេហ្នឹងឯងអត់ដល់ឧបសម្បទាចាគ្រូអាចារ្យដែលសោតញាត់ផងបោះពិខុគឺមានគ្រូសោតឆ្វេងស្ដាំសោតញាត់ឧបសម្បទាកម្មអាហ្នឹងហៅថាឧបសម្បទាចាអដល់តាទី3និសាចាគ្រូអាចារ្យដែលឲ្យនេះវិស័យដូចពួកយើងនេះមានអាត្មាជាឧបជាចាជានិសាសាចាផងជាធម្មាចាផងមានការអាស័យដូចយើងរៀនដល់ហ្នឹងឃើញសុំហ៎សុំនិស័យពីគ្រូហ៎ហ្នឹងហើយយកគ្រូជានិសាចាចាឲ្យនិស័យមួយទៀតជាធម្មាចាបង្ហាត់បង្ហាញដល់ឧទេសាចារ្យគ្រូអាចារ្យបរិញ្ញាបរិយត្តិធម៌ភាសាបាលីធម្មវិន័យឯនេះបរិយត្តិធម៌ហ្នឹងគេហៅថាឧទេសាទេសាចារ្យអញ្ចឹងអាចារ្យហ្នឹងមាន5អញ្ចឹងមិនមែនសំដៅលើអាចារ្យដុតខ្មោចអាចារ្យយោគីឬក៏អាចារ្យការអាចារ្យបននេះទេណាតិចទៅសួរច្រឡំទៅសួរអាចារ្យក្នុងន័យពាក្យហ្នឹងថាអាចារ្យទៅសួរអាចារ្យទៅសួរពីរឿងសមាធិគាត់មិនដែលធ្វើផងមកចេះអត់ទេអញ្ចឹងអាចារ្យនឹងគឺចង់និយាយអញ្ចឹងអញ្ចឹងអាចារ្យក្នុងទីនេះសំដៅទៅលើធម្មាចាអាចារ្យដែលជាអ្នកមានការប្រតិបត្តិសមាធិពិតប្រាកដមានចំណេះចំណាញពិតប្រាកដសួរឲ្យជាក់ច្បាស់កុំឲ្យសង្ស័យចេះតែធ្វើដោយមិនយល់អញ្ចឹងសួរឲ្យច្បាស់ណាសួរឲ្យច្បាស់ហើយគ្រូអាចារ្យដែលច្បាស់លាស់អត់ខ្លាចឲ្យយើងសួរទេខ្លាចតែគ្រូអាចារ្យដែលអត់ច្បាស់លាស់ទេសួរច្រើនខឹងឥឡូវហ្នឹងណាអត់ឲ្យសួរច្រើនទៀតសួរអញ្ចឹងមកគ្រូអាចារ្យច្បាស់លាស់គឺឲ្យយើងមានចំណងអាចសួរបានណាហៅថាបរិបច្ឆៈណាសន្ធិទី2ដល់ទី3ឧបឋានណាការតម្កល់ចិត្តនៅនិមិត្តដែលចម្រើនបានកាត់ឡើងហើយស្អីទៅនិមិត្តស្អីទៅនិមិត្តទេអត់តែបន្លឺនិមិត្តហ្នឹងស្កល់ពាក្យនិមិត្តទេណា
យើងនិយាយថាអើនៅក្នុងនៃបប្រតិបត្តិនេះគេច្រើនប្រើពាក្យថាអារម្មណ៍តោកំណត់កត់សំសម្គាល់សម្គាល់ដូចថាយើងនិយាយពីនិមិត្តរបស់កសិណនិមិត្តរបស់ខ្យល់ណាតោយកចិត្តបើកើតឡើងហើយទៅតម្កល់ទុកឲ្យកើតឡើងកុំឲ្យបាត់បង់អញ្ចឹងតម្កល់នៅក្នុងថានិមិត្តដង្ហើមជិញចូលនោះទៅធ្វើឲ្យកើតឡើងនៅក្នុងដង្ហើមជិញចូលនោះឲ្យជាប់បើតោយកកសិណនោះតោយកឲ្យជាប់នៅក្នុងនិមិត្តដល់ទី4អបណារៀនឲ្យដឹងថាដែលនឹងចម្រើននៅអបណាឈាននោះក្នុងកម្មដ្ឋាននោះយ៉ាងម៉េចអញ្ចឹងនៅក្នុងកម្មដ្ឋានទាំងអស់វាមាន2ឈានកម្មដ្ឋាន40មានឧបចារឈាននិងអបណាឈានអញ្ចឹងកម្មដ្ឋាន10អនុសតិ10ដល់អាណាបានសតិនិងកាយយកតាសតិបញ្ចូលមកអាហារេបរិកលសញ្ញានិងចតុលធិវវត្តឋានទាំង10ហ្នឹងគឺបានសម្រេចត្រឹមតែឧបចារៈឈាននេះអត់អាចលើសបានដល់ហ្នឹងទេដល់ឡាយកម្មដ្ឋានដតីផ្សេងពីហ្នឹងកសិណ10អសប10ព្រហ្មវិហារ4អរប4អាណាបានសតិកាយយកតាសតិអាហ្នឹងសត្វតែជាប្រភេទនៃកម្មដ្ឋានដែលចម្រើនទៅបានសម្រេចនៅអបណាឈានស្គាល់ពីអបណាឈានណាណាអបណាឈានការតម្កល់ចិត្តមួមបាននឹងអត់ភ្លីងខ្លោកអត់ប្រកបឧបចារៈនៅទន់ជ្រាយនឹងខ្លះមិននឹងខ្លះដល់អបណាគឺមួមហ្មងគ្រប់ពេលអត់មានពេលណានឹងមិននឹងទេគឺនឹងគ្រប់ពេលវេលាគ្រប់អរិយាបថដល់ឧបចារៈឈានឈានក្លែងខ្លោកឈានតុនជ្រាយតុនខ្ចីដល់យើងអ្នកខ្លាំងគួយចម្រើនពេលខ្លះក៏ស្ងប់ទៅពេលខ្លះក៏ស្ងប់ទៅអាហ្នឹងឯងវានៅក្នុងឧបចារៈឈានពេលខ្លះអង្គុយមួយម៉ោងទៅស្ងប់ផុតពីមួយម៉ោងទៅរៀងរាយងាយវិញទៅអាហ្នឹងឯងគេហៅថាឧបចារៈដល់អបណាឈានមួយម៉ោងក៏ស្ងប់លើសមួយម៉ោងក៏ស្ងប់នឹងមមចឹងផងអោដល់ទី3ដល់ទី5លក្ខណៈត្រូវរៀនឲ្យដឹងនៅលក្ខណៈនៃកម្មដ្ឋាននេះថាបានដល់អបណាឈាននោះដល់អំណាចនៃកណនាវិធីអនុពន្ធនាវិធីភោសនាវិធីអញ្ចឹងនៅក្នុងអាណាបានសតិនេះនៅក្នុងសន្ធិរបស់យោគីវចររបៀបទី1នេះមាន3របៀបក្នុងការចម្រើនខ្យល់នេះកណនាវិធីដែលស្មាចារ្យរីរឿយថាវិធីនៃការរាប់ចំនួនខ្យល់ណាដល់តែអនុពន្ធនាវិធីគឺយកសតិតោងខ្យល់ដង្ហើមឡើងចុះដល់ទី3ភោសនាវិធីអាហ្នឹងឯងខោសនាវិធីគឺវិធីនៃការយកសតិទៅកំណត់ដឹងនៅលក្ខណៈរបស់ខ្យល់ដែលពណ៌ត្រូវហៅថាភោភោសនាប៉ះត្រូវពណ៌ត្រូវឯទុតតាក៏យកអីយកពីររបៀបអាភោសនារបៀបទី1តាមបែបរបៀបទី1គេហៅថាតាមបែបតាមបែប
៉ងផតប៉ងផតស្គាល់ស្គាល់ប៉ងផតទេថៃគេហៅប៉ងណផតណណាគឺចង់និយាយថាកំណត់យកនៅលក្ខណៈរបស់ខ្យល់កាលណាដែលខ្យល់ដង្ហើមឡើងវាថតពោះណាដល់ខ្យល់ចូលមកវិញប៉ោងពោះយកអាប៉ោងថតហ្នឹងយកមកជាលក្ខណៈកំណត់ដឹងខ្យល់អាហ្នឹងជាលក្ខណៈភោសនាវិធីមួយដែរមួយទៀតអត់ទេតោងយកលក្ខណៈខ្យល់លហើយប៉ះរឹមក្តោបចំោះនេះអត់អត់យកសតិទៅតម្កល់ណាទាំងអស់គឺដឹងតែលក្ខណៈខ្យល់ពណ៌ត្រូវនៅក្តោបចំោះតែម្យ៉ាងអាហ្នឹងគេហៅថាភោសនាវិធីហើយដល់អ្នករៀនអត់ស្គាល់របៀបពីវិធីច្បាស់លាស់ជាប្រកាយឈុកលើមួយទអញ្ចឹងចង់ចង់បញ្ជាក់អញ្ចឹងដល់តែយើងរៀនអត់អត់ស្គាល់ពីរបៀបនៃការបដិបត្តិច្បាស់ប្រកាន់ប្រកាន់តថេអញ្ចឹងមិនអ្នកខ្លះអញ្ចឹងតោងយកតារបៀបភោសនាហ្នឹងយកជាធំដល់តែគេបដិបត្តិខុសពីរបៀបហ្នឹងថាគេអត់ត្រូវផ្លូវឯងហើយតាមពិតវិធីហ្នឹងវាអត់មានតែមួយទេច្រើនណាស់ដល់យើងសិក្សាអត់ច្បាស់វាទៅប្រកាន់តាមទម្លាប់នេះស្មាននិយាយខាងដើមអញ្ចឹងតែប្រកាន់ទម្លាប់រៀនតាមទម្លាប់គ្រូដល់ខុសពីហ្នឹងអត់ប៉ុន្តែដល់យើងបានរៀនសូត្រតាមក្បួនច្បាប់ត្រឹមត្រូវថាទេវិធីមិនមែនមានតែមួយហ្នឹងឯណាមានផ្សេងផ្សេងច្រើនទៀតតាមនិស័យដល់តោះណាអញ្ចឹងអត់អត់ប្រកាន់អញ្ចឹងបានព្រះអង្គលោកអត់មានឲ្យប្រកាន់ក្នុងធម៌ទេអញ្ចឹងបានពេលខ្លះកិច្ចនៃការបដិបត្តិនេះលោកគួរទៅលើឧបនិស្ស័យរបស់យោគីមួយមួយដែរដូចអ្នកខ្លះអញ្ចឹងអង្គុយចម្រើនតាមដានចោលប្រើតាមកណនីវិធីបានគាត់ទុកអានបើក្រៅពីហ្នឹងគាត់អត់តោងយកបានហ្មងខ្លះមិនបាច់ទេតោងយកតែដង្ហើមជិះចូលអាចធ្វើឲ្យចិត្តស្ងប់បានខ្លះអត់ទេនេះយកភោសនៈវិធីវិធីនៃការពត់ចាក់វិញបោផតឬក៏ខ្យល់ឡាតាមចង់ជាមកអញ្ចឹងវិធីហ្នឹងដូចស្មាចឹងបិយៈរបៀបនៃការពត់យើងគឺមើលខ្លួនយើង3កណ្ដាលហ្នឹង3វិធីនេះបើសិនជាយើងមកតាមដង្ហើមចិត្តចិត្តមិនអត់បានទេដល់ខ្លះណាតោះនេះដល់ខ្លះវិធីវិញដល់ទុកមិនទៅបើណារាប់រាប់ខ្យល់អញ្ចឹងរាប់ខ្យល់នេះការរាប់ខ្យល់បើរាប់ខ្យល់ហ្នឹងសតិហ្នឹងវាអត់នឹងទេអាចយកនៅភោសនានេះបានមិនបាច់ខ្វល់ឲ្យច្រើនទេដឹងតែពីខ្យល់ទៅហើយចេញចូលនៅនៃចង់ច្បងបានណាតើនេះអញ្ចឹង3នេះយកមកមើលខ្លួនឯងថាមួយណាជួយបដិបត្តិទៅធ្វើឲ្យយើងឆាប់ស្ងប់អារម្មណ៍យើងស្ដោងបានណាតើនេះលក្ខណៈណាដែលធ្វើឲ្យចិត្តយើងនឹងយើងស្ងប់បានមិនមែនថា
ដល់តែរលឹកខ្យល់ដង្ហើមចេញចូលហ្នឹងបានត្រូវតែម្យ៉ាងឯអត់ទេណាអញ្ចឹងយក3វិធីហ្នឹងយកមកមើលសតិមើលស្មារតីរបស់យើងក្នុងពេលអង្គុយចម្រើនហ្នឹងហើយធ្វើអបាយខ្លួនយើងអាហ្នឹងថាស្លៀកក្នុងអបាយនៃការធ្វើឲ្យកើតខ្លួនយើងអញ្ចឹងបានឲ្យត្រូវឲ្យរៀនហ្នឹងដើម្បីឲ្យយល់ដឹងដល់ពេលដែលយើងចម្រើនមិនគ្រូនៅទៅតាមប្រាប់យើងរហូតទេណាអាហ្នឹងឯងត្រូវស្ដាប់ហើយឲ្យច្បាស់ដល់ពេលយើងបដិបត្តិទៅយើងយកនៅអ្វីដែលយើងបានរៀនពីគ្រូនឹងយើងធ្វើការបាក់នៃបាបតាអញ្ចឹងយល់ណាសន្ធិទាំង5ហ្នឹងណាអាចយល់បានទេប៉ណ្ណឹងណាយល់ខ្លះឲ្យតែយល់ខ្លះអាត្មាមិនទៀមទីឲ្យយល់ទាំងអស់ដូចគ្រូទេឲ្យតែបានយល់ខ្លះស្ដាប់បានខ្លះហើយនឹងអាចបដិបត្តិខ្លួនឯងបានអានឹងជារឿងមួយវិស័យហើយណាដែលវិធីផុសនាណាអាត្មាចង់និយាយពីរឿងដង្ហើមធម្មតានៅពេលណាដែលខ្យល់ឡើងវាតែផតពោះបន្តិចមែនណាអឺយើងតោងយកអាផតឡើងអញ្ចឹងមកចប់មកវិញយើងប៉ោងបន្តិចមកតោងយកតែប៉ុណ្្នឹងក៏បានដែរអានឹងដបោប៉ុន្តែបើសម្រាប់ក្នុង3វិធីនេះណាវិធីខាងដើមនិងខាងចុងនេះគេហៅថាជាវិធីអមអមផ្លូវអាកដាលទេអមហ្នឹងណាបានន័យថាកណនេវិធីនេះបើជាទូទៅសម្រាប់បុគ្គលដែលជាមោហៈចរិតច្រើនបងវែងច្រើនឆាប់រលត់ច្រើនលោកឲ្យរាប់ហ្នឹងណាវិធីហ្នឹងណាហ្នឹងឲ្យរាប់តើនេះជាប្រភេទនៃអារម្មណ៍ដែលបុគ្គលរៀងងាយច្រើនដល់អាទី3នេះប្រភេទអ្នកដែលវិតកចរិតគិតច្រើនតើតើណាវិតកចរិតប៉ុន្តែអនុពន្ធនីវិធីនេះគឺជាវិធីប្រចាំរបស់អាណាបាណាសតិហ្មងតើតើណាបច្ចៈកន្លែងហ្នឹងឲ្យច្បាស់គឺប្រចាំពីនេះជាវិធីអមដើម្បីធ្វើចិត្តឲ្យត្រូវកណ្ដងអត់អត់ជាលក្ខណៈថនិកៈនិងឧបចារៈឯងតើតើណាបើទៅដល់អបណាអត់ទេតើអត់រួចទេណាស់ស្មៃចង់បច្ចៈកន្លែងហ្នឹងណាពុទ្ធយើងចម្រើនអាណាបានស្តេចដល់តែពេលខ្យល់ហ្នឹងអត់អស់ទៅខាងលើក៏អត់មានខាងក្រោមក៏អត់មានមិននៅតែចង់ដង្ហើមហ្នឹងហើយជាកន្លែងអនុពន្ធនីវិធីណាស់តើឡើងយល់ទេហ្នឹងហើយស្មៃចង់បច្ចៈហ្នឹងឲ្យច្បាស់អញ្ចឹងណាថាហូតបានទេអមវិធីនឹងអមនៅក្នុងអនុពន្ធនីវិធីនឹងយក3ចំណុចហ្នឹងអញ្ចឹងយល់ណាត្រូវហើយហ្នឹងហើយចាក់ទៀតបានណាណាមកអញ្ចឹងសម្រាប់បានស្អែកចាំបន្តមេរៀននៅវិធីទី2ទៀតនេះយើងទៅចូលវិធីទី1ហ្នឹងនៅបន្តទៀតណាថ្ងៃរៀនតិចចាំតិចយល់តិចទៅរាល់ថ្ងៃទៅច្រើនហើយហ្នឹងហើយរៀនស្ដាប់រៀនធ្វើអញ្ចឹងបានថាយើងបានទាំង2យើងបានទាំងស្ដាប់ទាំងរៀនទាំងបប្រតិបត្តិណាទាំង2ដើម្បីឲ្យយល់ដឹងច្បាស់
ចឹងយើងប៉ុណ្ណេះចុះហើយសម្រាប់ទាំងអស់គ្នាណាស្អែកចាប់បន្តទៀត